ជាអ្នកប្រាជ្ញអសរសាស្ត្រខ្មែរដ៏ល្បីល្បាញនិងជាកវីនិពន្ធដ៏ចំណានក្រោយពីព្រះមហេសីជ័យរាជទេវីសោយទីវង្គតទៅព្រះនាងអន្តរៈទេវីបានក្លាយជាព្រះអគ្គមហេសីព្រះបាទជ័យវរ្ម័នទី7តាមបណ្ដាំព្រះអនុត្រីកាលនោះដោយសង្គ្រាមខ្មែរចាមឆេះសន្ធឹងព្រះបិតាក៏ត្រាស់បញ្ជាឲ្យជ័យធនលើកទ័ពទៅច្បាំងនៅចម្ប៉ាក្រុងវិជ័យនិរិះស្វាមីសើខ្សែចន្ទជ័យធនកំពុងចាប់ដៃច្បាំងជាមួយប្រទេសចម្ប៉ាព្រះបាទធរណន្ទ្រវរ្ម័នទី2ជាព្រះបិតាក៏បានសោយទីវង្គតហើយរាជបល្ល័ង្កក៏បានធ្លាក់ទៅលើព្រះបាទយសវរ្ម័នទី2ដែលជាស្ដេចវង្សក្រៅឡើងគ្រងរាជបន្ត